ចារ្យទុំវចនានិមន្តមកពីស្រុកខ្មែរប្រទេសកម្ពុជាយើងនៅសប្តាហ៍ថ្ងៃលោកមានទីតាំងនៅមណ្ឌលក្អមសំណតើគណៈនៅមណ្ឌលក្អមសំណដែលជាធម្មចារ្យបង្រៀនផ្នែកសមាធិកម្មដ្ឋានហើយជាក្នុងឱកាសនេះក៏សូមជម្រាបញាតិញោមដែរនៅតាមប្រព័ន្ធ Facebook ជាដើមបើសិនជាក្នុងភាសានេះញាតិញោមមានចំណាប់អារម្មណ៍ក្នុងការចង់ធ្វើសមាធិគឺបដិបត្តិធម៌ញាតិញោមអញ្ជើញមកវត្តពុទ្ធារាមបានហើយវត្តពុទ្ធារាមនេះមានអាស័យដ្ឋាននៅលើទីតលាបៃខ្សែកង់ឬសោកខ្សែកង់ឬសំបទូពន់នឹងញាតិញោមអញ្ជើញមកតាមអាស័យដ្ឋានហ្នឹងបានហើយកម្មវិធីបដិបត្តិហ្នឹងបើសិនជាអាចឆ្លៀតបានហ្នឹងគឺមានថ្ងៃសៅរ៍ល្ងាចអញ្ចឹងទៅហើយថ្ងៃអាទិត្យល្ងាចអញ្ចឹងទៅក៏បើសិនជាញាតិញោមអាចឆ្លៀតបានពីព្រោះថ្ងៃច័ន្ទដល់ថ្ងៃសុក្រគឺញាតិញោមធ្វើការណាទៅធ្វើការអញ្ចឹងពិបាកនឹងគាត់លៃពេលវេលាដែរអញ្ចឹងជាទូទៅហ្នឹងគឺកម្មវិធីយើងអាចធ្វើសមាធិថ្ងៃសៅរ៍និងថ្ងៃអាទិត្យតែពីជប់ចប់ចាប់ពីម៉ោង6អញ្ចឹងទៅដល់ម៉ោង6ទៅម៉ោង8ប៉ុណ្ណឹងឬម៉ោង6ទៅម៉ោង7អាស្រ័យទៅលើពេលវេលាញាតិញោមអាចឆ្លៀតបានហ្នឹងហើយបើបន្តទៀតនោះចាតិកានៅខាងឥណ្ឌូនេស៊ីហ្នឹងទៅប្រុសញាតិញោមដល់ឥណ្ឌូនេស៊ីនោះទេចា